ានពីនៅក្នុងកន្លែងនេះដើម្បីបញ្ចប់ខ្ញុំសង្ឃឹមថានៅរាល់អ្វីដែលខ្ញុំបោះស្រាយទៅលើបញ្ហាទាំងអស់នេះសង្ឃឹមថាបងប្អូនជនរួមជាតិទាំងអស់ជាពិសេសគឺបងប្អូនតៃតៃមានទំនាស់ពីសម្ដីឬការខុសហើយគួរគ្នាគឺខ្ញុំគិតថាបងប្អូនប្រហែលជាអាចយល់ហើយនឹងបញ្ចប់ទៅនៅវប្បធម៌វិញនឹងពីព្រោះអ្នកដែលមិនយល់ពិតហើយយកទៅដើម្បីនិយាយវាអត់មែនជារឿងពិតនោះអានឹងវាជារឿងបញ្ហាមួយអញ្ចឹងហើយខ្ញុំសង្ឃឹមថាពេលដែលខ្ញុំបកស្រាយចប់នៅក្នុងថ្ងៃនេះខ្ញុំជឿថាបងប្អូនជនរួមជាតិនឹងយល់អំពីបញ្ហាទាំងអស់ហ្នឹងហើយខ្ញុំសង្ឃឹមថាបងប្អូននឹងបញ្ឈប់បាទនឹងបញ្ឈប់ទៅលើបញ្ហាដែលជាបញ្ហាមួយដែលវាកើតឡើងមកយូរហើយអញ្ចឹងវាកើតឡើងមកយូរមែនតើនៅក្នុងកន្លែងហ្នឹងអញ្ចឹងនៅក្នុងកន្លែងនេះបើសិនជាយើងមិននិយាយគឺមើលវាមិនអាចនេះទេចិត្តហើយគឺសូមនិយាយនៅក្នុងថ្ងៃនេះដើម្បីបញ្ចប់នៅបញ្ហាផ្សេងផ្សេងដែលតែងតែកើតមានចំពោះបងប្អូនកន្លងមកហើយអញ្ចឹងយើងមានតែការបកស្រាយដើម្បីចែកជូនបងប្អូនទាំងអស់ឲ្យបានជ្រាបពីព្រោះអ្វីដែលការកើតឡើងមកនោះបើយើងគិតមកដល់នេះវាជិតចូលឆ្នាំទៅហើយហើយខ្ញុំមិនដែលតបតខ្ញុំមិនដែលបកស្រាយចែកជូនបងប្អូនទាំងអស់ទេដោយសារមូលហេតុអីដោយសារខ្ញុំគិតថាវាជារឿងអត់ប្រយោជន៍វាជារឿងអត់ប្រយោជន៍ហើយវាមិនមែនជារឿងមួយដែលវាជាសំខាន់ប៉ុន្តែអ្វីដែលយើងអត់បានបកស្រាយទៅអញ្ចឹងឃើញថាការវាយប្រហារគ្នាទៅរឿងបញ្ហាកន្លែងហ្នឹងតាមពិតទៅវាបញ្ហាកន្លែងហ្នឹងគឺបញ្ហារបស់ខ្ញុំបញ្ហារបស់ខ្ញុំដែលខ្ញុំជាអ្នកដឹងលឺហើយខ្ញុំនិយាយរួមទៅបញ្ហានោះបញ្ហាខ្ញុំម្នាក់ឯងនេះជាមងមុនមុនដំបូងអានឹងសូមជម្រាបបងប្អូនជនរួមជាតិអញ្ចឹងថាប៉ុន្តែដល់ពេលដល់ក្រោយមកវាចេះតែលេចលឺបញ្ហានោះផ្សេងផ្សេងអីចឹងទៅបញ្ហាកន្លែងនេះបងប្អូនជនរួមជាតិខ្ញុំសូមបញ្ជាក់គឺខ្ញុំសូមបកស្រាយអំពីបញ្ហាអ្នកដែលធានាមនុស្សនៅក្នុងប្រទេសថៃ10អ្នកដើម្បីបានចេញទៅក្នុងប្រទេសអាឡឺម៉ង់បាទហើយបងប្អូនជនជាតិឆ្ងល់ថាមូលហេតុអីបានខ្ញុំទៅតែនិយាយនៅក្នុងថ្ងៃនេះមូលហេតុអីមិននិយាយដោយខ្ញុំបានជម្រាបបងប្អូនចឹងតែពិតទៅខ្ញុំអត់ចង់ទេអានឹងជម្រាបបងប្អូនជនជាតិថាតែពិតទៅខ្ញុំអត់ចង់និយាយតាំងពីដើមមកទៅហើយសំបីតែរឿងអីក៏ដោយគឺវាមិនមែនជារឿងមួយដែលវាមានសារៈសំខាន់បើខ្ញុំនិយាយឲ្យចំទៅវាក៏អត់មានសារៈសំខាន់ប៉ុន្តែយើងឃើញថាការហែកគួរការបច្ចេកគ្នានោះតាពិតទៅវាយូរយារតាមហើយបងប្អូនជឿវាយូរមកហើយប៉ុន្តែមិនដឹងធ្វើយ៉ាងណាហើយបើសិនជាថាយើងអត់បកស្រាយហើយយើងមិននិយាយទេវាកាន់តែយល់ខុសហើយរឿងហ្នឹងនៅតែអត់ឈប់ទេរឿងហ្នឹងនៅតែអត់ឈប់ទេបាទចំពោះបញ្ហាកន្លែងហ្នឹងអង្គលោកតារា Facebook គាត់មិនហត់ទេព្រោះបើឈប់អស់សាច់រឿងឡើយអានឹងខ្ញុំអត់ដឹងថាម៉េចទេបងប្អូនប៉ុន្តែគ្រាន់តែថាខ្ញុំចង់តិចខ្ញុំចង់ជម្រាបជូនបងប្អូនថ្ងៃនេះគឺសូមបងប្អូនទាំងអស់បងប្អូនជនរួមជាតិឲ្យកុំយល់ច្រឡំឲ្យសោះថាមូលហេតុអីណាវាមានរឿងអីតាមពិតទៅអត់មានរឿងអីប្លែកទេអត់មានរឿងអីដែលប្លែកទេរឿងនេះគឺរឿងចាស់អញ្ចឹងក្រោយពេលដែលគេរំលាយគណៈបកសង្គ្រោះជាតិណា
អញ្ចឹងក្រោយពេលគេរំលាយគណៈបក្សសង្គ្រោះជាតិអញ្ចឹងបន្ទាប់មកទៀតគឺមានការធ្វើតុកតុកមនិញមិនសម្រាប់ថាខ្ញុំម្នាក់ឬក៏សម្រាប់បងប្អូនជនជាតិដទៃទេគាត់មានបញ្ហាដល់អញ្ចឹងគាត់មានបញ្ហាពេលណាដែលគាត់មានបញ្ហាហើយនៅក្នុងកន្លែងនោះយើងមានថ្នាក់ដឹកនាំកំពូលមានថ្នាក់ដឹកនាំដទៃទៀតដែលគាត់អញ្ជើញទៅតាមក្រៅប្រទេសដោយសារតែគាត់មានអ្នកធានាឬក៏មានបងប្អូនមួយចំនួននោះគាត់មានសាច់ឈាមអីចឹងនៅក្រៅប្រទេសចឹងទៅប៉ុន្តែវាអាស្រ័យដែលខ្ញុំជាអ្នកនៅក្នុងប្រទេសថៃដល់ចឹងទៅមានការធានាពីបងប្អូនមួយចំនួនហើយខ្ញុំនឹងលើកយកមកនិយាយលើកមកទៅចែកឲ្យបងជម្រាបបងប្អូនថាអ្នកណាគេជាអ្នកនាំហើយអ្នកណាគេជាអ្នកដែលនិយាយជាមួយខ្ញុំអានឹងគឺចាំតាមពិតទៅយើងអត់ចង់បកស្រាយឬក៏បកអាក្រាតទៅលើគាត់ទេអានឹងខ្ញុំសូមជម្រាបបងប្អូនចឹងថាពិតទៅខ្ញុំអត់ចង់និយាយរឿងអីទាំងអស់ដោយសារតែយើងត្រូវយល់ថាវាបតោថាកំហុសគេក៏បានហើយឲ្យយើងទទួលខ្លួនឯងផងថាយើងកំពុងតែធ្វើអីអានឹងវាចឹងហើយដល់កាលណាដែលវាមានបញ្ហាយើងនឹងហើយដែលជាអ្នកទទួលហើយប៉ុន្តែគាត់ថារឿងតែយើងព្រមទទួលថាវាលក្ខណ្ឌនឹងវាយ៉ាងម៉េចហើយវាការកើតឡើងនឹងវាយ៉ាងម៉េចទៅហើយប៉ុន្តែរឿងនោះវាអត់ចប់រឿងនោះវាអត់ចប់តាមពិតសម័យខ្លួនគឺដូចខ្ញុំអីខ្ញុំអត់ដាល់ទីទេបងប្អូនជួយចិត្តបានន័យថាខ្ញុំមិនបន្ទោសទៅអ្នកណាម្នាក់ទេខ្ញុំអត់បានបន្ទោសទៅលើបងប្អូនឬក៏បុគ្គលណាម្នាក់ដែលគាត់បានធានារ៉ាប់រងឬគាត់ថាម៉េចហ្នឹងគឺគ្រាន់តែយើងសង្កល់ទៅលើបុគ្គលម្នាក់នោះឬខ្ញុំសូមលើកយកនិយាយចែកជូនបងប្អូនតែម្ដងទៅខ្ញុំសូមនិយាយរឿងពីបញ្ហាដែលអ្នកធានាដែលចូលសាច់រឿងមកមានគ្នា10នាក់នៅក្នុងប្រទេសថៃតែប៉ុន្តែខ្ញុំអត់ចង់និយាយឈ្មោះបងប្អូនដទៃទៀតដែលគាត់ពាក់ព័ន្ធទេប៉ុន្តែខ្ញុំសូមជម្រាបបងប្អូនជនជាតិដំណើររឿងមកតាំងពីដើមមកក្រោយពីគេរំលាយគណៈបក្សសង្គ្រោះជាតិអញ្ចឹងនៅក្នុងប្រទេសថៃដោយសារតែគេធ្វើទុកបំពេញចំពោះសកម្មជនណាឬក៏អ្នកដែលគ្រប់គ្រងឬក៏អ្នកដែលមានតួនាទីនៅក្នុងគណៈបក្សសង្គ្រោះជាតិដល់ចឹងនៅក្នុងហ្នឹងវាមានហេតុការណ៍ច្រើនណាស់ដែលគេតាមរោរឿងខ្ញុំមានតាំងពីប៉ូលីសថៃដែលសហការគ្នាជាមួយនឹងអស់លោកដែលមានអំណាចអីចឹងទៅរហូតមកទន្ទ្រានមកធ្វើតុកបំមនិញរហូតដល់កន្លែងធ្វើការរហូតដល់ការតាមដាននឹងរហូតដល់យើងអត់ហ៊ាននេះទេហើយរហូតដល់តកែគាត់បញ្ឈប់ពីការងារដោយសារគេខ្លាចថាយើងជាអ្នកទោះនយោបាយនេះអីចឹងទៅដោយសារតែខាងអាជ្ញាធរថៃគេមកគេប្រកាសថាខ្ញុំនឹងគឺជាអ្នកទោះនយោបាយមានទោសក្បត់ជាតិមានអីចឹងទៅដល់ចឹងហើយតកែគាត់ខ្លាចអានឹងរឿងដែលខ្ញុំចង់ជម្រាបបងប្អូនជនជាតិអញ្ចឹងធ្វើឲ្យជីវិតមនុស្សយើងដែលជាពលករចំណាស្រុកម្នាក់នេះយើងវល់ហើយយើងចាញ់ពីកន្លែងមួយទៅកន្លែងមួយដោយសារតែពួកគេអត់ទុកយើងនៅទីនេះទេបើនេះថាគេតាមដានយើងរហូតអានេះខ្ញុំជម្រាបបងប្អូនជនជាតិរឿងដែលកើតឡើងអញ្ចឹងបន្ទាប់មកទៀតនៅក្នុងនោះគឺយើងដោយសារយើងមានអង្គការសិទ្ធិមនុស្សអង្គការសហជីវជាតិអីចឹងទៅហើយដល់ក្នុងហ្នឹងពេលដែលបងប្អូនអ្នកនៅក្រៅប្រទេស
ឺគាត់តែតែមានការតំណាក់តំណងគាត់សួរនំណាឲ្យតំណាក់តំណងធ្វើអង្គការសហជីវជាតិជាដើមចឹងទៅប៉ុន្តែដោយសារចៃដុនចៃដុននោះគឺខ្ញុំបានស្គាល់បងប្រុសម្នាក់តាមរយៈបងស្រីម្នាក់អានឹងខ្ញុំគ្រាន់តែជម្រាបចិត្តចុះណាតាមរយៈបងស្រីម្នាក់គាត់នៅសហរដ្ឋអាមេរិកហើយគាត់ស្គាល់បងប្រុសម្នាក់នៅប្រទេសបារាំងនៅទីក្រុងលីយ៉ង់អានឹងខ្ញុំសូមជម្រាបបងប្អូនជនជាតិអញ្ចឹងដើម្បីកុំឲ្យមានការសង្ស័យហើយកុំឲ្យយកទៅវាយប្រហារគ្នាថាអ្នកនេះណាអ្នកនោះយកទៅបោកតែនេះនេះយកទៅបោកតែនោះខ្ញុំសូមជម្រាបហើយខ្ញុំថ្ងៃនេះក៏សូមអភ័យទោសចំពោះបងផងដែរបងប្រុសដែលនៅខាងប្រទេសបារាំងនៅលីយ៉ង់ហើយថ្ងៃនេះបើសិនជាខ្ញុំមិនអធិប្បាយបើសិនខ្ញុំមិននិយាយឈ្មោះបងទេគឺនៅតែបងប្អូនជនជាតិទាំងអស់ហ្នឹងគាត់នៅតែយល់ច្រឡំហើយគាត់នៅតែវាយប្រហារគ្នាហើយគាត់នៅតែអ្នកនេះនេះល្អអ្នកនោះនឹងអាក្រក់អាចឹងវាមានបញ្ហាអញ្ចឹងខ្ញុំស្គាល់បងប្រុសនោះគឺគាត់ឈ្មោះថាគុនលីមនៅក្នុងប្រទេសបារាំងខ្ញុំនិយាយពីដំណើរដើមរឿងមិនទាន់មានពាក់ព័ន្ធជាមួយនឹងបងប្អូនបាទក្រោយមកទៀតចំនួន10នាក់ហ្នឹងឯងនិយាយចំពោះខ្ញុំម្នាក់សិនហើយចាំចូលទៅដល់រឿងហ្នឹងអញ្ចឹងបន្ទាប់អំពីការធ្វើទុកទុកម្នេញមកជារឿយរឿយមកហើយអញ្ចឹងគាត់អ្នកនៅប្រទេសបារាំងហ្នឹងគឺគាត់បងប្រុសហ្នឹងគឺគាត់ធ្វើការធានាហើយគាត់តែងតែនិយាយមានតាមប្រព័ន្ធ Facebook គាត់តែងតែផ្ញើតាម Messenger អីជាដើមអីមកអញ្ចឹងទៅគឺគាត់ប្រាប់ថាគាត់នឹងធានាឲ្យខ្ញុំបានទៅលេងនៅប្រទេសបារាំងមិនមែនទៅនៅទេបងប្អូនគ្រាន់តែទៅបានរយៈមិនមែនទៅនៅទេដល់អញ្ចឹងហើយការធានាបន្ទាប់ពីមួយខែទៅមួយខែហើយបងប្អូនផ្នែកតំណងនៅក្នុងប្រទេសបារាំងហ្នឹងក៏គាត់ដឹងដែរក៏គាត់ដឹងថាខ្ញុំក៏គាត់តែទៅសួរមកថាខ្ញុំបានតំណែងដំណងជាមួយគេរដ្ឋការដល់ណាហើយហើយសកម្មជនផ្នែកដឹកនាំអ្នកនៅក្នុងប្រទេសបារាំងរបស់គណៈបកសង្គ្រោះជាតិមានគាត់ដឹងហើយគាត់សួរថាអ្នកនោះជាអ្នកណាដល់អញ្ចឹងគឺខ្ញុំប្រាប់ថាគាត់គឺឈ្មោះគុនលីមហើយដល់អញ្ចឹងគេតែសួរថាចុះមូលហេតុអីបានជាការធានាអីមិនក៏យូរស្មើម្លេះណាអញ្ចឹងបន្ទាប់មកទៀតក្នុងរយៈពេលមួយខែជាងអញ្ចឹងបានលោកគុនលីមនឹងគាត់ឆ្លើយអធិប្បាយមកខាងខ្ញុំវិញឆ្លើយថាម៉េចបានន័យថាប្រាប់ខ្ញុំថាដោយសារតែខ្ញុំណាឈ្មោះខ្ញុំត្រូវបានថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិគេប្តឹងមិនអោយខ្ញុំចូលប្រទេសបារាំងនេះបងប្អូនជនជាតិឥឡូវខ្ញុំនឹងនិយាយដើម្បីឲ្យដឹងថាយ៉ាងម៉េចហើយមនុស្សយើងសួរថាយើងនៅក្នុងគណៈបកសង្គ្រោះជាតិយើងរងគ្រោះដោយសារតែគណៈបកសង្គ្រោះជាតិហើយទៅហើយបុគ្គលគុនលីមគាត់បែរជាទៅនិយាយថាណាតំណាងរាជរបស់គណៈបកសង្គ្រោះជាតិគេប្តឹងពីឈ្មោះខ្ញុំមិនអោយចូលប្រទេសបារាំងអានេះបងប្អូនជនជាតិអាកន្លែងនេះដល់ចឹងខ្ញុំតែងតែចាប់អារម្មណ៍អារឿងពីបញ្ហាកន្លែងហ្នឹងហើយថាមូលហេតុអីបានទៅជាតំណាងរាជគ្រប់គ្នារបស់គណៈបកសង្គ្រោះជាតិត្រូវប្តឹងពីខ្ញុំនោះវិញអានេះវាចឹងណាហើយចឹងដល់ពេលដែលគាត់និយាយជាមួយខ្ញុំម្ដងគាត់អធិប្បាយរាប់ម៉ោងអារឿងពីបញ្ហាកន្លែងហ្នឹងអញ្ចឹងខ្ញុំអត់ដាច់ទេខ្ញុំប្រាប់ថាអត់អីទេណាអត់អីទេខ្ញុំអត់អីទេខ្ញុំក៏រត់ពីកន្លែងមួយទៅកន្លែងមួយនៅក្នុងប្រទេសថៃវាអត់មានជារឿងបញ្ហាទេណាតែដល់ពេលក្រោយមកទៀតក
ក្រោយមកទៀតដោយសារតែគេថាគេយកយើងទៅប្រទេសបារាំងមិនបានអញ្ចឹងគេមានបញ្ហាគេមានការមួយរឿងមួយទៀតកាលនោះគឺដោយសារតែពួកគាត់បានជួបគ្នាគាត់ជួបគ្នាហើយគាត់បានគឺគាត់និយាយថាបើសិនជាប្អូនមិនបានមកប្រទេសបារាំងទេគាត់នឹងទៅនីទៅយកទៅប្រទេសអាឡឺម៉ង់អានេះគឺភាសារបស់លោកពលីមអានេះជម្រាបបងប្អូនជនរួមជាតិអញ្ចឹងថាកុំឲ្យយល់ច្រឡំថាអ្នកណាជាអ្នកណាហើយនៅក្នុងនោះទៀតសោតបន្ទាប់ពីថាយកខ្ញុំទៅប្រទេសអាឡឺម៉ង់អញ្ចឹងនៅក្នុងនោះពេលនោះកាលដែលគេធ្វើបាតកម្មដោយសារគេធ្វើបាតកម្មនៅទីក្រុងប៉ារីសនៅអីចឹងទៅអញ្ចឹងមានអ្នកនៅប្រទេសអាឡឺម៉ង់នឹងមានបងសូហ្វីមានបងធីតាហើយបែកក្មេកដែលគាត់តែតែងតែទីនេះគឺគាត់បានមកចឹងទៅហើយក៏បានស្គាល់ជាមួយនឹងលោកកូនលីនហ្នឹងបានស្គាល់ជាមួយនឹងលោកកូនលីនដល់អញ្ចឹងហើយការសហការគ្នាខ្ញុំសូមជម្រាបបងប្អូនជនជាតិមិនមែនការនេះទេគឺបានន័យថាដោយសារលោកកូនលីមនឹងគាត់អួតខ្លួនគាត់ថាគាត់ស្គាល់សុទ្ធតែមេធំឬក៏តំណាងរាសនៅក្នុងប្រទេសអាឡឺម៉ង់នោះដល់អញ្ចឹងកាលណាគាត់ស្គាល់គេនៅក្នុងប្រទេសអាឡឺម៉ង់អ្នកធំគាត់ស្គាល់គាត់ស្គាល់គេច្បាស់ណាស់ហើយដល់អញ្ចឹងគាត់បានទៅនិយាយគាត់និយាយជាមួយនឹងបងសូហ្វីគាត់ថាគាត់ស្គាល់មេគេធំណាស់នៅតំណាងរាសដល់អញ្ចឹងហើយដំណាក់កាលដែលបងសូហ្វីគាត់ទៅសុំបានន័យថាសុំខ្ញុំបាននិយាយជាមួយគ្នាជាមួយបងសូហ្វីថាបើសិនជាគាត់ស្គាល់ច្បាស់មែនហើយសុំឲ្យសុំលេខទូរស័ព្ទតំណាងរាស្ត្រដែលនៅក្នុងប្រទេសអាឡឺម៉ង់ហ្នឹងមកដើម្បីងាយស្រួលក្នុងការនិយាយមិនមែនយើងល្ងងឯណាមនុស្សប៉ុណ្ណេះហើយមិនមែនថាយើងគេដឹងថាគេរៀបចំឯកសារវាមិនណាប៉ុន្តែក្នុងការរៀបចំឆាកល្ខោនរបស់លោកគុណលឹមគឺគាត់វាបានស្អាតណាស់ក្នុងជម្រាបបងប្អូនជនជាតិគឺគេរៀបបានស្អាតណាស់ហើយខ្ញុំនិយាយបន្តពេលដែលគេរៀបចំណាគេរៀបចំហើយគេបានប្រាប់ទៅខាងអ្នកដាល្មងអត់មានអ្នកណាទេគឺមានបងសូហ្វីតាមពិតទៅជុំជម្រាបបងប្អូនជនរួមជាតិថាបងសូហ្វីគ្រាន់តែជាអ្នកដែលចាំទទួលពាក្យពីលោកកូនលីមនឹងទេអានឹងខ្ញុំសូមជម្រាបឲ្យបងប្អូនជនរួមជាតិស្ដាប់ក្រោយមកពេលហ្នឹងពេលដែលគេតាក់ទងគ្នាពេលដែលសុំលេខទូរស័ព្ទពីអភិបាលខេត្តឬក៏អ្នកមានអំណាចនៅក្នុងប្រទេសអាឡឺម៉ង់នោះវាបែរជាអត់បានលេខនឹងរហូតហើយចិត្តតាក់ទងគ្នាប្រហែលអានោះខ្ញុំនិយាយឲ្យដឹងណាតាក់ទងគ្នាប្រហែលដល់ពេលតាក់ទងគ្នាប្រហែលដល់ពេលគុណលឹងនឹងគេចេះតែមានភារកិច្ចមានអីចឹងទៅហើយបន្តមកទៀតបានគេនិយាយថាអត់អីទេឯកសារអាឡឺម៉ង់ឯកសារអីហ្នឹងគេបានរៀបចំនឹងហើយហើយខ្ញុំនិយាយរឿងចូលរហូតដល់មកគ្នា10អ្នកនៅខាងអាឡឺម៉ង់ហ្នឹងមូលហេតុអីបានមានឈ្មោះបងប្អូនមួយចំនួនទៀតដែលមានឈ្មោះរហូតដល់10អ្នកតាមពិតនឹងរឿងគឺវារឿងខ្ញុំម្នាក់ឯងទេដំបូងនោះប៉ុន្តែដោយសារតែលោកកូនលីមនឹងថាខាងប្រទេសអាឡឺម៉ង់ហ្នឹងគេអាចយកបានមនុស្ស10អ្នក20អ្នកនោះហើយអញ្ចឹងពេលណាអ្នកណាមានរោគຕົករោគគ្រោះអីនៅក្នុងប្រទេសថៃហ្នឹងគឺសូមឲ្យគាត់ដាក់ឈ្មោះមកហើយគាត់បានទេមកខ្ញុំដើម្បីឲ្យខ្ញុំអ្នកចាត់ចែងថាយកអ្នកណាទៅទៀតអានេះខ្ញុំជម្រាបបងប្អូនជនរួមជាតិគេចង់ថាខ្ញុំចង់យកអ្នកណាទៅក៏បានដែរក្នុង10អ្នកហ្នឹងហើយអញ្ចឹងខ្ញុំថាខ្ញុំអត់ទាន់ដឹងថាត្រូវយកអ្នកណាទេពីព្រោះកាលណាដែលយើងចេះតែ
អតនីរ៉ាប់រងយើងចេះតាធ្លីអីទៅយើងក្រែណាវាខុសវាខុសមានណាគេមិនបន្ទោសយើងអាហ្នឹងវារឿងអញ្ចឹងអញ្ចឹងខ្ញុំអត់តន់ចង់និយាយរឿងអីទេដល់ពេលអញ្ចឹងខ្ញុំបានពិភាក្សាជាមួយនឹងបងណាឡបងហ្នឹងបងសុភីហើយមានក្រុមខ្ញុំហ្នឹងដល់ពេលអញ្ចឹងសួរអញ្ចឹងទៅហើយដល់ពេលអញ្ចឹងពួកគាត់ណាឡបងគាត់តែឮគាត់លឹងគាត់និយាយអញ្ចឹងគឺគាត់សប្បាយចិត្តណាស់គាត់សប្បាយចិត្តមែនទេសบายចិត្តថាអញ្ចឹងត្រូវតែជួយយកគ្នាមកហើយណាអានេះខ្ញុំសូមជម្រាបទី1ពេលដែលនេះគឺអ្នកដែលត្រូវជួយគេខ្ញុំថាមិនដឹងខ្ញុំយកអ្នកណាទេណាដល់អញ្ចឹងហើយបានបងសូហ្វីហ្នឹងគាត់ថាឥឡូវគាត់សូមជ្រើសរើសចុះ3អ្នកចុះណាដើម្បីជួយគ្នាដើម្បីជួយខ្មែរតែខ្ញុំអត់តន់អនុម័តថាយកអ្នកណាទេអានេះខ្ញុំជម្រាបបងប្អូនជនជាតិណាដោយសារតែគាត់អអ្នកណាលបងគាត់អថាចូលធម្មតាគេសុទ្ធតែមុខតួនីតិហើយការប៉ុណ្្នឹងគេថាគុណលឹមនឹងគឺជាអ្នកតំណាក់ទំនោរផ្នែកការទូតរបស់គណៈបក្សសង្គ្រោះជាតិបាទអីគឺការបោទេដល់គណៈការបោទេមានអីទៀតមានណាគេត្រូវមិនជឿត្រូវតែស្គាល់ហើយចំពោះប្រទេសនានាការតំណាក់ទំនោរគ្នាអានេះជារបៀបចឹងដល់អញ្ចឹងតំណែងនេះគឺគុណលឹមយកមកនិយាយជាមួយនឹងអានអ្នកនៅអាឡម៉ង់នោះគឺធ្វើឲ្យគាត់អមែនតើអញ្ចឹងគាត់សុំយក3នាក់អាហ្នឹងខ្ញុំជម្រាបដើម្បីឲ្យដឹងដល់ពេលអញ្ចឹងបងសូហ្វីនឹងគាត់សុំយកទី1តំសេងទី2ឆ្មាខ្មៅទី3ចនីអាហ្នឹងខ្ញុំជម្រាបដើម្បីឲ្យបងប្អូនឲ្យអស់សង្ស័យនិយាយថ្ងៃនេះគឺសុំនិយាយម្ដងនេះគឺសុំឲ្យបញ្ចប់ហើយខ្ញុំតែងតែតសេនៅក្នុងខមមិនដែរប្រសិនបើបងប្អូនណាចង់ដឹងពីរឿងនេះច្បាស់ឲ្យសួរខ្ញុំណាបន្តែអត់មានអ្នកនេះនៅតែវាយគ្នានៅតែខំគ្នាដែរណាអញ្ចឹងនៅក្នុងកន្លែងចំណុចកន្លែងនេះបាទនេះថាអ្នកណាឡំបងសូហ្វីគឺជាជនរងគ្រោះម្នាក់ទទួលមកពីនោះអត់មានទៅសេពគប់ជាមួយអ្នកណាទេអញ្ចឹងដោយសារចង់ជួយដល់ចឹងចង់ជួយអញ្ចឹងគ្រាន់តែបានដំណឹងហើយបងសូហ្វីអកខកខុបហើយអញ្ចឹងបានទេមកខ្ញុំដើម្បីឲ្យខ្ញុំនឹងសុំណាឲ្យខ្ញុំនឹងទេទៅប្រាប់ណាអឺឆ្មាខ្មៅតុនសេនចនីអាហ្នឹងអញ្ចឹងហើយដល់ពេលអញ្ចឹងធម្មតាគេត្រូវការឯកសារត្រូវការមុខប៉ាសពតត្រូវការអីអញ្ចឹងទៅអញ្ចឹងខ្ញុំនិយាយគ្នាជាមួយនឹងបងប្អូនទាំង3នាក់ហ្នឹងរឿងនេះគឺខ្ញុំឃើញថាការវាយប្រហារគ្នាហ្នឹងគឺវាយមកអញ្ចឹងប៉ុន្តែគាត់ថាអ្នកដតីគឺអត់មានទេប៉ុន្តែគាត់ថាវាឃើញមានមួយចំនួនដែលវាយប្រហារមានអ្នកនៅអាមេរិកមានអ្នកនៅអីចឹងទៅខ្ញុំគិតថាវាជារឿងមួយដែលវាមិនគួរណាមកយករឿងហ្នឹងហើយយកទៅកាប់ចាក់គ្នាហើយទៅមិនចេះសាមគ្គីគ្នាអាហ្នឹងវាអត់ល្អទេណារឿងនោះតាពិតទៅខ្ញុំតែតែនិយាយឲ្យថាខ្ញុំមិនចង់ទេប៉ុន្តែក្នុងថ្ងៃនេះគឺសូមនិយាយបកស្រាយដើម្បីឲ្យបងប្អូនទាំងអស់ដើម្បីបានយល់ហើយបានដឹងអំពីបញ្ហានឹងវាយ៉ាងម៉េចពេលដែលខ្ញុំតាក់តងទៅបងប្អូនទាំង3នាក់ហ្នឹងបានន័យថាពួក2នាក់គេវាអត់មានបញ្ហាឬបញ្ហាអីទេប៉ុន្តែចំពោះចននេះគាត់ប្រាប់ខ្ញុំថាចាំគាត់អត់តន់ធានសម្រាប់ទេចាំខ្ញុំសួរទៅខាងប្រពន្ធគាត់សិនអាហ្នឹងរឿងនោះគឺវាចឹងដល់ចឹងខ្ញុំថាវាអត់បញ្ហាទេហើយចឹងខ្ញុំនិយាយលេងក្នុងការយើងគិតថាយើងជាអ្នកស្នាជាតិរបស់គ្នាគឺការនិយាយរបស់ខ្ញុំគឺអត់មានបញ្ហាខ្ញុំតែងទៅសួរនាំចឹងតាំងពី passport ពណ៌អី passport អីអាហ្នឹងគឺជាអ្វីដែលខ្ញុំសួរហើយដល់ពេលអញ្ចឹងទៅការដែលពេលដែលត្រឡប់មកវិញពេលដែលពេលនេះគឺ
គាត់បានតែនិយាយទូរស័ព្ទជាមួយខ្ញុំទេជាមួយនឹងលោកចននេះគឺគាត់បានតែនិយាយធម្មតាគ្នាចឹងឯងណាហើយចឹងអ្វីដែលអាកអ្វីដែលការអធិប្បាយថាអ្នកនេះយកមកអ្នកនោះយកមកនោះអានឹងអ្នកនេះបោកអ្នកនោះនឹងនឹងនេះណាអានឹងកុំអីហើយរឿងនោះគឺវារឿងចាញ់មកពីបុគ្គលតែម្នាក់ទេណាហើយបន្តមកទៀតបានស្អែកឡើងបានខ្ញុំមែនទេខ្ញុំយកក្នុងថ្ងៃហ្នឹងដដែលខ្ញុំបានទេប្រាប់បងសុភីថាចុះនេះគាត់នៅចាំសួរប្រពន្ធគាត់សិនណាអានេះខ្ញុំជម្រាបបងប្អូនអញ្ចឹងថាសួរប្រពន្ធគាត់សិនអញ្ចឹងរឿងហ្នឹងក៏វាអត់មានបញ្ហាអីទៅដល់ពេលដល់ស្អែកឡើងបានចុះនេះគាត់របៀបគាត់អត់ទុកចិត្តស្រេចទៅហើយនិយាយរួមទៅនោះគឺគាត់មិនទុកចិត្តស្រេចទៅហើយបានន័យថាវាមិនដែលណាគេនេះអីអារឿងសន្យាថា10នាក់យក10ថ្ងៃអីអាហ្នឹងអាមែនថាយកក្នុងរយៈពេល10ថ្ងៃហ្នឹងទេអាហ្នឹងវាខុសហើយវាណាគេថា10ថ្ងៃបានទេប៉ុន្តែគាត់ថាយើងមិនដឹងថាប្រហែលថ្ងៃទេមិនមែនគេសន្យាថា10ថ្ងៃហ្នឹងគេយកទៅបានទេក្នុងការដែលគេនិយាយមកហ្នឹងទៅរាប់រៀបរាប់យកឯកសារទៅអីហ្នឹងអញ្ចឹងយើងអត់បានយកឯកសាររបស់ចុះនេះទេតាមពិតទៅរឿងដែលមានការវឹកប្រទេសសេរីនេះឬគឺខ្ញុំនេះមិនមែនអ្នកដតីទេបងប្អូនជនជាតិអានឹងជឿជំនឿអញ្ចឹងហើយកុំនាំគ្នាទៅវាយប្រហារអ្នកដតីអត់ដឹងរឿងវាខុសសាច់រឿងអញ្ចឹងបើចង់ជំនឿបងប្អូនឲ្យដឹងអញ្ចឹងបន្ទាប់មកទៀតរឿងទាំងអស់ហ្នឹងបន្ទាប់ពីចុះនេះគាត់អត់បានដាក់មកហើយអញ្ចឹងគឺដាក់ក្នុងចំនួនមនុស្សដែលត្រូវទៅនឹងមានក្មួយរបស់បងនៅអាមេរិកម្នាក់ដែរគាត់សុំឲ្យដាក់ឈ្មោះគាត់ទៅផងដាក់ឈ្មោះក្មួយទៅផងអញ្ចឹងដាក់មកធ្វើម៉េចឲ្យគ្រប់ចំនួនមនុស្ស10នាក់ហ្នឹងអញ្ចឹងមានគ្រួសារខ្ញុំមានគ្រួសារតុនសែនមានអីអញ្ចឹងទៅហើយចាប់ដល់ពេលដែលដាក់ជុំគ្នាវាគ្រប់ចំនួន10នាក់ហើយដល់ពេលដាក់ក្នុងចំនួន10នាក់ហើយក្នុងនោះមានបងប្អូនទាំងអស់តែវាយមហាទៅលើបងសូហ្វីនេះខ្ញុំសូមបញ្ជាក់តាមពិតបងសូហ្វីអត់មានដឹងអីទេពភាសាជាមួយខ្ញុំរហូតដល់តេមកស្ថានទូតអាឡម៉ង់ប្រចាំនៅក្នុងប្រទេសថៃទៀតដើម្បីឲ្យដឹងរឿងនឹងពិតប្រាកដថាវាយ៉ាងម៉េចអានេះខ្ញុំជម្រាបបងប្អូនឲ្យយល់ឲ្យដឹងថារឿងនឹងវាយ៉ាងម៉េចណាមិនមែនទៅបន្ទោសបងសូហ្វីទេអានេះខ្ញុំជម្រាបឲ្យបងប្អូនទាំងអស់បានដឹងអញ្ចឹងនៅក្នុងដែលក្នុងពេលដែលអាលោកកហៅថាលោកគុណលីននៅប្រទេសបារាំងគាត់និយាយមកគាត់សន្យាថា10ថ្ងៃទៀតបាទ10ថ្ងៃទៀតដឹងឲ្យបានចេញណាណា10ថ្ងៃទៀតដឹងបានចេញហើយឲ្យទេទៅប្រទេសថៃទេមកខ្ញុំដើម្បីឲ្យរៀបចំអីវ៉ាន់ខោអាវអីមិនច្បាច់យកអីច្រើនទេអីស្អីគ្រប់សពបែបយ៉ាងអាហ្នឹងរឿងវាច្រើនណាអញ្ចឹងយើងបានរៀបចំហើយគ្នានៅអាខ្លះគ្នាលាឈប់ពីការងារវិស័យគេគ្នាក៏ខាតពេលវេលាខាតអីអញ្ចឹងទៅអាហ្នឹងខ្ញុំសូមជម្រាបឲ្យដឹងថាវាយ៉ាងម៉េចអញ្ចឹងនៅក្នុងពេលដែលគេសន្យាលោកកូនលឹមសន្យា10ថ្ងៃហ្នឹងវាអត់មានចេញជាផលប្រយោជន៍អីវាមិនមែនសន្យាតែម្ដងទេសន្យា3 4ដងនៅក្នុងហ្នឹងនោះហើយសន្យារហូតដល់ថាឥឡូវនឹងខាងអាឡម៉ង់គេបានរោងផ្ទះរៀបចំទុកឲ្យពួកខ្ញុំរួចរាល់ហើយអញ្ចឹងរហូតដល់គេផ្ញើលេខផ្ទះទៀតបងប្អូនជនជាតិគេផ្ញើលេខផ្ទះគេមានលេខផ្ទះបានន័យថាអ្នកទៅ10អ្នកនោះបានន័យថាមកគ្រួសារខ្ញុំនៅមកផ្ទះគ្រួសារបងប្អូនទៅសិននៅមកផ្ទះស្រីម្នាក់ឯងនេះគឺនៅម្នាក់ឯងអ្នកកំឡោះនេះគឺនៅម្នាក់ឯងគេមានគេផ្ញើអាសេខានមកជីវិតរបស់ឡុកឡុកបងប្អូនជារបៀបអារបៀបដែលអាសេខានណា
អញ្ចឹងកាលណាដែលគេផ្ញើមកហើយដល់ពេលអញ្ចឹងគេផ្ញើបងនេះដល់ពេលអញ្ចឹងងាប់គ្នាចែកគេផ្ញើទៅបងសូហ្វីហើយបងសូហ្វីអ្នកណាឡាម៉ង់ហើយដល់អញ្ចឹងគាត់បងសូហ្វីក៏ចង់ដឹងរឿងនឹងច្បាស់គាត់ដើរសួររោលេខផ្ទះហ្នឹងអាស័យដ្ឋានហ្នឹងអញ្ចឹងដល់ពេលអញ្ចឹងគាត់លោកគុនលីមក៏ប្រាប់ថាអាស័យដ្ឋានហ្នឹងប្រហែលជានឹងអត់ឆ្ងាយពីផ្ទះរបស់បងសូហ្វីឯងអញ្ចឹងបងសូហ្វីអាចទេសិនដល់ពេលអញ្ចឹងហើយបងសូហ្វីគាត់ជីកគាត់ដើររោមើលអាស័យដ្ឋានហ្នឹងដល់ពេលដែលដើររអាស័យដ្ឋាននឹងវាអត់មានហើយដល់ពេលអត់មានអត់ជួបប្រទេសបងសូហ្វីនឹងគាត់ទេមកជួបមកខ្ញុំទៀតថាយ៉ាងម៉េចយ៉ាងម៉េចបើមកបានជាយើងរកអាលេខផ្ទះនឹងមិនឃើញពីព្រោះបើដាក់ state កន្លែងហ្នឹងបានន័យថាវាស្ថិតនៅនេះគាត់ថាចុះតាមកចុះតាមកទីទៅគឺដល់មកជំនាញផ្ទះគាត់នឹងដល់អាហ្នឹងមកជួខុសគ្នាមកជួដល់ពេលគាត់ដើររមិនឃើញគាត់ចេះតែមានការសង្ស័យយ៉ាងម៉េចទេរស្មីអើយហើយបងកូនលឹមគាត់លេងចេះហើយធ្វើយ៉ាងម៉េចបើយើងរកអាផ្ទះនឹងអត់ឃើញព្រោះហ្នឹងអាសែឋានរកអត់ឃើញព្រោះហ្នឹងណាដល់ចឹងហើយយើងអត់ទីឯងដល់ពេលយើងទេទៅសួរគាត់ទៅសួរលោកកូនលឹមនឹងគេថាគេធ្វើជារបៀបដូចសាំដល់គេខឹងជាមួយនឹងខាងមុងសូហ្វីគេខឹងជាមួយនឹងខ្ញុំជាអ្នកដែលសួរនាំអញ្ចឹងទៅបងមិនសួរនាំហ្មងបើអ្នកដែលមកដេកស៊ីនៅកន្លែងជុំគ្នាដែលចាំតរងចាំថ្ងៃចាញ់ហ្នឹងស៊ីជក់អាចពេញផ្ទះហ្នឹងអាហ្នឹងជម្រាបបងប្អូនជនជាតិឲ្យជ្រាបថារឿងវាម៉េចណាបន្ទាប់មកទៀតបើគេធ្វើខំធ្វើអីយ៉ាងទៅបានយើងនឹកឃើញថាអើគេជួយហើយកុំអោយថារំខានអារម្មណ៍នឹងលោកគុណលីមនឹងខ្លាំងពេកណាគេជួយយើងថ្ងៃដល់ពេលកណ្ដាលយើងអូខេខ្លាំងពេកហ្នឹងគេមិនសប្បាយចិត្តជាមួយយើងហើយគេធ្វើខំដាច់បាល់ដាច់ទុយចឹងយើងក៏អត់មាត់យើងក៏អត់នេះទៅហើយច្រាប់3ថ្ងៃក្រោយមកគេប្រាប់ថាសមុទ្រជនហោះកៅអីលេខជនហោះមានមកកំភ្លែទៀតគេផ្ញើមកមានមកផ្លែបងប្អូនណាគេផ្ញើលេខមានលេខកៅអីមានលេខ56មានលេខ57បានចន្លោះទៅដល់65 69អីចឹងទៅក្នុងកៅអី10កៅអីហ្នឹងអាហ្នឹងខ្ញុំពលាបងប្អូនជនជាតិអញ្ចឹងគេថានឹងបានចេញហើយដល់ពេលយើងចូលអាចូលឆ្នាំខ្មែរយើងនេះខែ4នេះឆ្នាំ2017នេះវាជិតចូលឆ្នាំខ្មែរដល់ពេលគៀកថ្ងៃដល់ថ្ងៃទី9ទី10យើងជិតដល់ចូលឆ្នាំខ្មែរលោកកូលីននឹងគេទេមកប្រាប់ថាដោយសារតែគេជាប់ចូលឆ្នាំទូតអាឡម៉ង់នៅក្នុងប្រទេសថៃនឹងគេអត់ធ្វើការទេអញ្ចឹងគេសុំ delay ឲ្យយឺតពេលអានឹងគឺជម្រាបបងប្អូនចឹងអញ្ចឹងដល់ពេលដែលគេថាគេ delay ហើយអាពួកយើងខកគ្នាអ្នកដែលចាំមកដល់ពេលចឹងគេថាអត់អីទេគេចាំមើលគេបញ្ជាក់ទៅខាងទូតអាឡម៉ង់នៅក្នុងប្រទេសថៃទៀតថាតើគេអាចយកយើងឲ្យទៅនៅក្នុងទូតអាឡម៉ង់នៅបដ ாய் ហើយចាំដល់ពេលដែលចាញ់ឆ្នាំអានេះថាជក់ឆោតចប់ចូលឆ្នាំខ្មែរបាទន័យថាគេយកយើងចាញ់ហ៎ហើយគេនិយាយថាមិនអីទេគេពួកអាឡម៉ង់នោះហើយអូនឯងចេះភាសាអង់គ្លេសអញ្ចឹងអញ្ចឹងអីអត់ប្រាកដទេស្រួលទៅទិញឯវ៉ាន់នៅជាមួយនឹងអក្យរិទូតអាឡម៉ង់ប្រចាំនៅក្នុងប្រទេសថៃនឹងម្ដងអានោះខ្ញុំជម្រាបបងប្អូនហើយដល់ពេលអញ្ចឹងយើងគិតថាអឺថ្ងៃទី11ប្រហែលជាគេបយោយើងទៅដេកស៊ីដេកអីចាប់នៅក្នុងស្ថានទូតអាឡម៉ង់ហ่ะដល់ពេលដល់ថ្ងៃហ្នឹងទៀតវាអត់មានអត់មានហើយយើងចេះតែរងចាំហើយអ្នកណាឡាម៉ង់នឹងនិយាយរួមទៅមានបងសូហ្វីមានបងធីតាមានស្អីផ្សេងផ្សេងគាត់ចាប់សោកស្ដាយគ្នាគាត់ថាដោយសារតែជឿបុគ្គលគុណលីមនឹងហើយគាត់បាន
មកប្រទេសបារាំងមកសាធិបមកបាតកម្មនោះឲ្យគាត់បានទិញសាច់ក្រគាត់បានទិញពោះគោទិញអីដើម្បីទៅត្រៀមចាំទទួលពួកខ្ញុំដែលចេញទៅពីប្រទេសថៃហ្នឹងអានេះខ្ញុំជម្រាបហើយដល់ពេលដែលចប់ចូលឆ្នាំហើយយើងថាថ្ងៃយ៉ាងយូរថ្ងៃទី18អាមុនចូលឆ្នាំថ្ងៃទី11 13គ្មានអាណាទេមកហើយចឹងគេថាថ្ងៃទី18អីថ្ងៃទី20អីហ្នឹងយើងបានចាញ់ហើយអានេះជម្រាបចឹងរឿងវាអត់មានអីជាការពិតសោះដល់ពេលដល់ថ្ងៃចប់ចូលឆ្នាំខ្មែរយើងថ្ងៃទី16យើងអត់ហ៊ានទេទៅចូលឋានទូតគេទេអត់សួរទេថ្ងៃទី17 17បងសូហ្វីគាត់ម្ទេសតែងហើយគាត់ខ្លាចថាពេលហ្នឹងមានអ្នកចោទគាត់ថាគាត់នឹងអ្នកបោកប្រាស់ហើយហើយចឹងគាត់ខ្លាចនឹងខ្ញុំថាបងឯងទៅភ័យស្អីបើបងឯងអត់មានទៅធ្វើអីផងហ្នឹងណាហើយបើអ្នកណាចង់និយាយបើណាទាំងថាហើយចាំនិយាយមួយខ្ញុំពីព្រោះរឿងទាំងអស់ហ្នឹងវារឿងខ្ញុំជាជនរងគ្រោះមិនមែនអ្នកដតីទេណាហើយគ្មានអ្នកណាទៅបោកអ្នកណាទេមានតែបុគ្គលម្នាក់ទេដែលបោកខ្ញុំតាំងពីដើមរហូតមកដល់ចប់ផងអាហ្នឹងខ្ញុំជម្រាបអញ្ចឹងហើយបន្ទាប់ពីក្រោយហ្នឹងមកអាសម្បុតយន្តហោះអាផ្ទះអាលេខផ្ទះការោមិនឃើញអាសម្បុតយន្តហោះមិនដឹងជាស្អីស្អីហើយដល់ពេលអញ្ចឹងខ្ញុំយកខ្ញុំទៅរកលេខស្ថានទូតអាឡម៉ង់ប្រចាំនៅក្នុងប្រទេសថៃនេះដើម្បីខលដើម្បីយន្តទេសួរដឹងរឿងនោះរឿងទាំងអស់ហ្នឹងដល់ពេលអញ្ចឹងខាងបងសូហ្វីនឹងគាត់ថាអត់អីឲ្យលេខមកខ្ញុំនឹងទេខ្លួនគាត់ព្រោះគាត់ចេះភាសាអាឡម៉ង់អីស្រាប់អីចឹងទៅទេបើកសម្លេងស្ដាប់ទាំងអស់គ្នាមានសម្លេងខ្ញុំថតទុកទៀតអញ្ចឹងគេថាដល់អត់តឃើញមានឈ្មោះ10អ្នកអីហ្នឹងវាអត់មានទេអញ្ចឹងកាលណាមើលឈ្មោះហ្នឹង10អ្នកហ្នឹងអត់មាននៅក្នុងកន្លែងហ្នឹងហើយយើងដឹងហើយយើងដឹងថាវាមានមិនអីណាដល់ពេលដល់ក្រោយមកបញ្ចប់នៃថ្ងៃទី21 22នេះអញ្ចឹងបាទខ្ញុំថាឈប់និយាយរឿងអីទៅណាហើយឈប់និយាយរឿងអីទាំងអស់ទៅហើយល្មមហើយប៉ណ្ណេះយើងគួរតែដឹងថាវាយ៉ាងម៉េចហើយហើយខ្ញុំថាឲ្យសូមប្រុងប្រយ័ត្នជាមួយនឹងបុគ្គលប្រភេទអញ្ចឹងពីព្រោះវាមិនដឹងចេញមកពីប្រភពណាអានឹងខ្ញុំជម្រាបអញ្ចឹងហើយមិនមែនលើកកំហុសដោយអស់លោកមួយចំនួនដោយបងប្អូនទាំងអស់គ្នាដែលលើកមកដើម្បីតែឆ្លោះគ្នាអ្នកនេះគេញអ្នកនោះណាសម្ងាត់អ្នកនេះនេះអានឹងវាអត់ដឹងរឿងពិតគេថាអត់ដឹងរឿងពិតនាំគ្នានិយាយហែកគួគ្នាណាអត់ដឹងស្អីជាស្អីអញ្ចឹងទៅអានឹងខ្ញុំជម្រាបឲ្យដឹងថាបុគ្គលដែលនាំរឿងគឺមានតែបុគ្គលដែលបុគ្គលឈ្មោះគុណលីមហ្នឹងហើយអានោះខ្ញុំជម្រាបហើយទៅសូមអភ័យទោសផងបើសិនជាខ្ញុំមិននិយាយបកស្រាយហើយនិយាយថាចំឈ្មោះលោកគុណលីមហ្នឹងទេហើយគិតថាបងនឹងយល់ពីអារម្មណ៍របស់ខ្ញុំរហូតចាប់ពីខែ4រហូតមកដល់ខែនេះសួរថាប្រហែលខែហើយខ្ញុំដែរនិយាយរឿងអីអត់ខ្ញុំអត់ដែរនិយាយទេហើយខ្ញុំអត់ដែរទៅរំលឹកឈ្មោះបងទេអានោះចាំខ្ញុំអត់ដែលទៅរំលឹកឈ្មោះបងអ្នកនាំមកអ្នកបោកអ្នកប្រាស់អ្នកនាំទៅប្រទេសបារាំងអីខ្ញុំអត់ដែលនិយាយទេណាប៉ុន្តែដោយសារតែបងប្អូនជនរួមជាតិនៅក្នុងគណៈបក្សសង្គ្រោះជាតិទាំងអស់ហើយគាត់តែយករឿងនេះទៅឆ្លោះគ្នាគាត់យករឿងនោះទៅឆ្លោះគ្នាហើយខ្ញុំសុំឲ្យបញ្ចប់ទៅមិនថាខាងណាទេណារឿងចំពោះរឿងមនុស្ស10នាក់ណាដែលកេតនីគេស្អីហ្នឹងខ្ញុំបាននិយាយពីដើមមកហើយស្ដាប់ទៅហើយបើចង់ដឹងព័ត៌មានបន្ថែមខ្ញុំចង់និយាយជាមួយបងប្អូនជនជាតិចេះបើសិនជារឿងទាំងអស់យើងលេង Facebook អ្នកណាក៏មើលឃើញដែរហើយបើចង់ដឹងរឿងហ្នឹងច្បាស់ហើយទេមកខ្ញុំមកខ្ញុំអត់ប្រមាទទេណាហ
ើយចាំបាច់ទៅចោតបកកាន់គេចោតគ្នាអ្នកនេះជាអ្នកនេះណាហើយខ្ញុំផ្ទាល់ទេខ្ញុំក៏ត្រូវបានគេចោតដែរអានេះខ្ញុំជម្រាបមូលហេតុអីបានត្រូវបានគេចោតគេចោតខ្ញុំសុទ្ធតែខ្ញុំជាគិញរបស់ហ៊ុនម៉ាណែតខ្ញុំជាគិញរបស់លោកហ៊ុនសែនប្រចាំនៅក្នុងប្រទេសថៃបើខ្ញុំជាគិញខ្ញុំមានអីទៅពិបាកណាមានអីពិបាកខ្ញុំអានឹងហើយបានថាអ្នកដែលចេះតែនិយាយនឹងគឺគាត់អត់ដឹងរឿងកាលណាអត់ដឹងរឿងចេះតែនិយាយឥតបញ្ចោតពោលពាក្យមិនដឹងរឿងស្អីជារឿងស្អីអីចឹងទៅណារឿងបញ្ហាទាំងអស់នោះគឺវាតែតែអាកើតឡើងមកហើយវាអត់មានដឹងរឿងដឹងមូលហេតុនឹងពិតប្រាកដដល់កាលណាដែលអត់ដឹងរឿងពិតប្រាកដយករឿងនឹងទៅវាយប្រហារគ្នាទៅឈ្លោះគ្នាបាទជម្រាបសួរវឌ្ឍនាផងសុខបាយអញ្ចឹងនៅក្នុងកន្លែងរឿងដែលវាមានការវាយប្រហារគ្នាមានការស្អីគ្នាមកខ្ញុំមិនមែនខ្ញុំមិនដឹងទេខ្ញុំដឹងវាយប្រហារគ្នាសុទ្ធតែស្អីស្អីណាហើយខ្ញុំបានជម្រាបបងប្អូនជនជាតិថាខ្ញុំមិនមែនថាខ្ញុំធ្វើដើម្បីមុខមាត់ទេខ្ញុំធ្វើដើម្បីប្រទេសជាតិរបស់ខ្ញុំខ្ញុំធ្វើដើម្បីបងប្អូនជនជាតិមិនមែនខ្ញុំធ្វើដើម្បីមុខមាត់កិត្តិយសរបស់ខ្ញុំម្នាក់ឯងណាដើម្បីនិយាយល្អពីខ្លួនឯងហើយទៅវាយអ្នកដទៃអានឹងខ្ញុំអត់ចង់បានទេអានឹងជម្រាបបងប្អូនជនជាតិក្រុមការងារខ្ញុំនៅក្នុងប្រទេសថៃណាច្រើនណាស់បន្តែសួរថាបងប្អូនអ្នកនៅក្រៅប្រទេសដែរស្គាល់ពួកគាត់អត់អត់ដែរស្គាល់ទេក្រុមការងារខ្ញុំសកម្មអ្នកធ្វើការនៅក្នុងប្រទេសថៃច្រើនណាស់ណាហើយសួរថាពួកគាត់ដែរចង់បានមុខមាត់អត់ម្នាក់រងគ្រោះវេទនាអ្នកខ្លះត្រូវបានគេរើសអើងមិនមានការងារធ្វើណាប្រពន្ធកូនចង់លែងក្បាលអស់ហើយហើយសួរថាមិនមែនមានតែម្នាក់ពីរនាក់ហ្នឹងណាមានច្រើនណាស់ប៉ុន្តែសួរថាមានតែបង្ហាញមុខបងប្អូនទាំងអស់គ្នាអត់គួរណាស់តែយល់ពីសុវត្ថិភាពគួរណាស់តែយល់ពីអារម្មណ៍អ្នកដែលទទួលរងគ្រោះវាប្រសើរជាងមិនមែនយើងនៅមាត់និយាយបានយើងមានសេរីភាពយើងនិយាយបាននៅក្នុងប្រទេសស្រីហើយដល់ពេលអញ្ចឹងអាគ្នានៅក្នុងកដៅក្នុងតែកលតិស័កតែគេណាស់តាមរហូតទេគេប្រមាញ់រហូតទេអានឹងគួរតែអាណិតបងប្អូនជាពលខខ្ញុំជម្រាបបងប្អូនជននុជាតិណាយុវជននៅក្នុងប្រទេសថៃក្រុមការងារណាគ្រាន់តែមេសាខាទាំងអស់187នាក់សម្រាប់អ្នកធំធំមិនមែនមានត្រឹមតែ3-4នាក់ណាកាពេកកពកណាណាហើយនៅក្នុងនោះសមាជិកពិតប្រាកដមានរហូតដល់ជាង600,000នាក់ហើយម្ដងថ្ងៃនេះណាហើយយើងសុទ្ធតែជាអ្នកដែលតស៊ូយើងមិនមែនទៅប្រឆាំងផ្កាប់មុខឬក៏យើងទៅផ្ដួលរំលំទេប៉ុន្តែគាត់ថានេះជាអ្វីដែលយើងចង់ឲ្យមានប្រទេសឲ្យមានលទ្ធិប្រជាធិបតេយ្យត្រឹមត្រូវអាហ្នឹងបានយើងចេះខំប្រឹងហើយអញ្ចឹងយើងអត់ចង់ឲ្យមានរឿងដែលយករឿងអាបញ្ហាហ្នឹងវាអត់ចប់យកទៅវាយប្រហារគ្នាទេដោយសារអីដោយសារតែរឿងនេះបងប្អូនជនជាតិខ្ញុំអត់និយាយចំឈ្មោះបងប្អូនអ្នកដែលយកទៅវាយគ្នាប្រហារគ្នាទេគួរណាស់តែគិតឲ្យបានច្បាស់មកវិញត្រង់ចំណុចកន្លែងហ្នឹងហើយខ្ញុំសូមជម្រាបដដែលថាពួកអស់លោកមិនទាន់ណាមិនទាន់រងគ្រោះដោយខ្ញុំទេណាហើយអ្នកតែ10អ្នកនោះគឺគាត់ទទួលក្រោយមានរឿងបញ្ហាទេណាហើយមិនមែនយក
ឯងទឹកមកពីនេះហើយយកទៅនិយាយអ្នកនេះអក្រក់អនុក្រក់អានឹងកុំអីកុំខ្ញុំគិតថាវប្បធម៌វានេះគួរណាស់តែឈប់ទៅគួរណាស់តែឈប់ទៅលើបញ្ហាកន្លែងហ្នឹងគណៈបាសង្គ្រោះជាតិតាំងពីការចុះឈ្មោះបោះឆ្នោតណាយើងតែងតែមានក្រុមការងារយើងតែងតែដើរផ្សព្វផ្សាយអញ្ជើញបងប្អូនដើម្បីបានទៅចុះឈ្មោះបោះឆ្នោតតាំងពីបោះឆ្នោតលើកតាំងពីចុះឈ្មោះដំបូងតាំងពីឆ្នាំ2016ម្លេះហើយខ្ញុំនិយាយភាសាដដែលដដែលថាឈ្មោះបងប្អូនសកម្មជនរបស់គណៈបាសង្គ្រោះជាតិណារបស់ក្រុមការងារមានច្រើនណាស់នៅក្នុងប្រទេសថៃប៉ុន្តែមូលហេតុអីបានយើងលៀនតដាងអត់បានណាយើងនិយាយទៅពីព្រោះយើងត្រូវការពៀយើងត្រូវការពៀសិទ្ធត្រូវការពៀឲ្យគាត់នឹងរស់នៅបានស្រួលផងបើខ្ញុំនិយាយត្រង់ខ្ញុំសុខចិត្តលំបាកម្នាក់ឯងពេលដែលមានបញ្ហាអត់មានទៅចង់រោរឿងរអីរខែរផលដាក់អ្នកដទៃទេណាហើយនឹងសូមជម្រាបបងប្អូនអញ្ចឹងហើយអ្នកដែលធ្លាប់តែងតែជួយឧបត្ថម្ភគ្រប់គ្រងណាតាំងពីការដំណើរនៃការចុះឈ្មោះបោះឆ្នោតឆ្នាំ2016មកអានឹងខ្ញុំជម្រាបដើម្បីឲ្យបងប្អូនទាំងអស់បានដឹងណាហើយដល់កុំឲ្យយកគ្នាទៅចោតប្រកាន់គ្នាថាអ្នកនេះជាអ្នកនោះអ្នកនោះជាអ្នកនេះទៀតគឺកាលពីឆ្នាំ2016ដោយយើងបានបងប្អូនអាសប្បុរសជនណាមានលោកពូវ៉ាន់ម៉ារីវ៉ាន់អឺសំទោវ៉ាន់ម៉ារីវ៉ាន់លោកពូវ៉ាន់រីវ៉ាន់គឺគាត់លោកពូវ៉ាន់រីវ៉ាន់ហ្នឹងគឺគាត់នៅទីក្រុងម៉ាសៃនៅក្នុងប្រទេសបារាំងហ្នឹងអញ្ចឹងគាត់ធ្លាប់ជួយឧបត្ថម្ភមកកាលពីឆ្នាំ2016ហ្នឹងដើម្បីជួយសម្រួលខ្លះដល់បងប្អូនណានៅក្នុងប្រទេសថៃហ្នឹងមានចំនួន500យូរ៉ូអាហ្នឹងតាមអ្វីដែលខ្ញុំនៅមានឯកសារការចងចាំអញ្ចឹងបន្តមកទៀតណានៅក្នុង2016នឹងយើងអត់ទៅមានទីទេដោយសារអីដោយសារតែយើងធ្វើយើងមិនមែនថាយើងផ្សព្វផ្សាយណាយើងអត់ផ្សព្វផ្សាយទេយើងទឹកតែមកផ្សព្វផ្សាយនៅក្នុងឆ្នាំ2017ក្រោយពីការបោះឆ្នោតឃុំសង្កាត់ហើយណាក្រោយពីការបោះឆ្នោតឃុំសង្កាត់ហើយនៅថ្ងៃទីសន្ទោសនៅក្នុងថ្ងៃទី4ខែ6ឆ្នាំ2017ហ្នឹងយើងបោះឆ្នោតឃុំសង្កាត់ដល់ចឹងកាលណាយើងបោះឆ្នោតឃុំសង្កាត់យើងឃើញថាគណៈបក្សសង្គ្រោះជាតិទទួលបានសម្លេងច្រើនមែនតើណាដល់លើសលប់ហើយយើងបានមេឃុំចៅសង្កាត់ទៅច្រើនណាអានេះជម្រាបបងប្អូនហើយចឹងបន្តមកទៀតយើងសង្ឃឹមថាដោយសារតែយើងឆ្នាំ2016មានការចុះឈ្មោះវាពិបាកណាស់ដោយបងប្អូនអ្នកលេង Facebook បងប្អូនមើលទៅតាមអ្វីដែលបងប្អូនជនរួមជាមួយចំនួនគាត់ប្រហោះសួរថាអាញាធូនដែនដីនៅពេលដែលក្នុងឆ្នាំ2016បងប្អូនប្រជាពលករនៅក្នុងប្រទេសថៃទៅចុះឈ្មោះបោះឆ្នោតវាពិបាកប៉ុណ្ណាណាក្នុងការជីកឡានក្នុងការធ្វើដំណើរតាំងពីយប់មកប្រមាណហើយទៅដល់នោះអាញាធរគេរារាំងមិនអោយបងប្អូនមួយចំនួនចុះឈ្មោះបោះឆ្នោតទៀតណាគេសុទ្ធតែប្រកាន់ចេះចុះអីចឹងទៅហើយចឹងយើងប៉ុណ្្នឹងហើយយើងនៅតែជំនះរហូតដល់យើងបានចុះឈ្មោះនៅក្នុងឆ្នាំ2016នឹងបានច្រើនលើលោកណាវាជាងវាជាង240នាក់មក2017យើងចុះបានតិចតួចទេយើងចុះបានតិចតួចនៅក្នុងអត្រារបស់យើងប៉ុន្តែដល់ពេលដល់រួមជុំគ្នាជាមួយនឹងបងប្អូនដទៃដែលគាត់ទៅដល់ខ្លួនឯងដល់សារគេហាមឃាត់ថាអ្នកទៅចុះឈ្មោះត្រឹមព្រំដែនអីវាមិនបានតទៅចុះដល់ស្រុកកំណើតហ្នឹងអានេះខ្ញុំជម្រាប
អញ្ចឹងពេលណាដែលយើងបោះឆ្នោតគុំសង្កាត់ឈ្នះអញ្ចឹងសន្ទុះរបស់បងប្អូនជនជាតិនៅក្នុងប្រទេសថៃគឺគាត់រៀបចំកម្លាំងគាត់ណាមិនចាំបាច់ថាយើងបកខំគាត់ទេគឺគាត់ចង់ទៅចុះឈ្មោះដើម្បីបានបោះឆ្នោតនៅក្នុងឆ្នាំ2018អញ្ចឹងពួកគាត់ត្រៀមអស់ហើយគឺទៅកម្លាំងដែលត្រៀមនិយាយទៅទៅមិនតិចពី4ជាង400000នាក់ដែលត្រៀមនៅក្នុងឆ្នាំ2017ដោយសារមូលហេតុអីដោយសារតែគិតថាពេលដែលគណៈបក្សសង្គ្រោះជាតិបានទទួលមេឃុំចៅសង្កាត់តាមព្រំដែនតាមអីហើយអញ្ចឹងការទៅចុះឈ្មោះបោះឆ្នោតវាអត់មានអីប្រមាទេណាយ៉ាងណាក៏ត្រូវការយោគយល់គ្នាត្រូវតែស្រួលទៅតែស្រួលឲ្យពួកគាត់បានចុះឈ្មោះបោះឆ្នោតស្រួលដែរមិនដូចកាលពីឆ្នាំ2016ដែលមេឃុំចៅសង្កាត់អីនៅតាមព្រំដែននៅតាមអីយើងអត់មានបានទទួលកៅអីទេអានេះយើងគិតអញ្ចឹងចាំបំណងយើងវាប្រេះបានន័យថាវាមានវប្បធម៌សេរីហើយវាបានន័យថាវាមិនបានដូចបំណងអញ្ចឹងនៅក្នុងថ្ងៃទីដូចជានៅក្នុងថ្ងៃទី10ដល់ថ្ងៃទី15គេខាងទី15ខាងក្រសួងមហាផ្ទៃគេចេញលិខិតមកគេដាក់ថាចំពោះអ្នកដែលមិនមានអ្នកមានទីលំនៅនៅឆ្ងាយអីចឹងទៅយើងចង់ចុះឈ្មោះបោះឆ្នោតនៅកន្លែងផ្សេងយើងតោះទៅធ្វើលិខិតបញ្ជាក់មួយខែទាំងទៅចឹងពីលោកសောខេងនេះរឿងវាច្រើនណាស់មិនមែនរឿងតិចតួចទេហើយយើងតស៊ូខ្លាំងណាស់ហើយក្នុងការទៅចុះឈ្មោះនេះមិនមែនងាយស្រួលទេបងប្អូនជនជាតិតាមព្រំដែនចំណាយលុយម្នាក់ប្រមាណណាហើយយើងធ្វើយ៉ាងម៉េចខ្លះហើយបន្ទាប់អំពីមកពីនឹងហើយយើងឆ្លងកាត់មកហើយដល់ពេលដល់2017នេះរាប់គ្រាពុះពៀទៀតពុះពៀដើម្បីនេះទៀតហើយក្រោយមកទៀតអញ្ចឹងវាមានសប្បុរសជនយើងមានបងប្អូនក្រុមការងារគណៈបក្សសង្គ្រោះជាតិនៅប្រទេសកូរ៉េខាងត្បូងដឹកនាំដោយលោកយឹមស៊ីណុនអញ្ចឹងគាត់តែងតែអំពាវនាវគាត់តែងតែផ្សព្វផ្សាយដើម្បីយ៉ាងម៉េចដើម្បីប្រមូលថាវិការនឹងដោយសារតែពួកគាត់នៅប្រទេសកូរ៉េគាត់ចំណាយថាវិការច្រើនមកគាត់ទៅចុះឈ្មោះដល់ខ្មែរគាត់ត្រូវចំណាយយន្តហោះយន្តអីចឹងទៅអញ្ចឹងគាត់សំណូមពរឲ្យបងប្អូនប្រជាពលករធម្មតានៅក្នុងប្រទេសកូរ៉េគាត់ធ្វើការធម្មតាអញ្ចឹងគាត់ប្រមូលបានថាវិការតាមរយៈបងប្អូនជនជាតិនឹងគឺដឹកនាំដោយលោកយឹមស៊ីណុនមានបងអូនរតស្កាយមានបងអូនស៊ីណេតមានបងអូនរដ្ឋាហើយមានបងប្អូនមួយចំនួនទៀតដែលរៀបរាប់ឈ្មោះមិនអស់នៅក្នុងក្រុមការងាររបស់លោកយឹមស៊ីណុននៅក្នុងឆ្នាំ2017ហ្នឹងអញ្ចឹងយើងថាយើងចង់ឲ្យពួកគាត់នឹងបានទៅចុះឈ្មោះដើម្បីប្រើសិទ្ធិក្នុងការបោះឆ្នោតយើងធ្វើសឹកយើងសុទ្ធតែមានក្របខណ្ឌយើងធ្វើសុទ្ធតែមានក្តាប់ស្នាមត្រឹមត្រូវយើងមិនមែនធ្វើលេខសើចបើលើសទៅតាមណាមិនមានគោលការណ៍ច្បាស់លាស់ណាយើងធ្វើដោយក្មេងបីលុកបីឡអីអាហ្នឹងយើងអត់ទេណាការងារយើងធ្វើមកអញ្ចឹងនៅក្នុងកន្លែងហ្នឹងទៀតបន្ទាប់មកខ្ញុំសូមជម្រាបមកអានេះត្រួសត្រាសចុះបងប្អូនមួយចំនួនដល់ពេលមកដល់តែពេលគេរំលាយតែគេប្លន់យកគណៈបកសង្គ្រោះជាតិណាគេប្លន់យកតំណែងរបស់មេឃុំចៅសង្កាត់ណារបស់កៅអីសភាស្កៃរដ្ឋសភារបស់គណៈបកសង្គ្រោះជាតិអញ្ចឹងវាមានរឿងមកការគម្រាមកំហែងការទិញទឹកចិត្តអីចឹងអ្នកណាដែលមិនចូលរួមជាមួយនឹងគណៈបកប្រជាជនគឺដឹងតែរឿងហ្នឹងអញ្ចឹងយើងនាំគ្នាទាំងអស់គ្នាអ្នកដែលមិនទីយើងដឹងតែរត់ដែររត់ចោលស្រុកហ្នឹងណាដើម្បីរកកន្លែងសុខសិនអញ្ចឹងនាំគ្នារត់មកម្នាក់ៗចូលជួអាចពេញទៅប្រទេសគេហើយមានតែស្រួលស្រួលស្អីម្នាក់ៗហ្នឹង
ស៊ីបាយឲ្យទៅរស់រួមមកពេលវាណាចង់បែកប្រពន្ធកូនអ្នកណាចង់ចេញពីស្រុកកំណើតប៉ុន្តែដោយសារតែឆន្ទៈដែលយើងមិនចង់ចុះចូលជាមួយនឹងគណៈបកអំណាចឥឡូវវាចឹងឲ្យដល់ពេលក្រោយមកទៀតណាបានវាមានរឿងដែលកើតឡើងហ្នឹងរឿងដែលវាកើតឡើងច្រើនមកហ្នឹងណាហើយខ្ញុំសូមជម្រាបហើយខ្ញុំមិនដឹងថាបងប្អូនទាំងអស់គ្នាគិតថាអ្នកណាគិញអ្នកណាមិនគិញខ្ញុំមិនដឹងទេប៉ុន្តែនៅសកម្មភាពនៅក្នុងប្រទេសថៃណាក្រោយពេលដែលគេកំលៀងរំលាយគណៈបកសង្គ្រោះជាតិហើយណាគឺស្ងប់ស្ងាត់មែនតើអត់មានអ្នកណាមើលឃើញទេអត់មានអ្នកណាជួយរឿងអីទេអានោះខ្ញុំជម្រាបប៉ុន្តែក្រុមការងាររបស់យើងដែលយើងខំថ្មិញសង្កត់ថ្មិញហើយម្នាក់នៅកន្លែងផ្សេងគ្នាចម្ងាយរាប់រយគីឡូដីអីហ្នឹងគឺយើងតែតែដាក់ផែនការយើងត្រូវតែនិយាយគ្នាតាមទូរស័ព្ទសម្ងាត់អីចឹងទៅថ្ងៃខ្លះលួចជួបគ្នាដោយសម្ងាត់អីដើម្បីធ្វើអីគឺយើងត្រូវទៀមទាដូចជាការដាក់ញាត់នៅក្នុងទូតជប៉ុននៃជាដើមចឹងទៅមុននឹងការដាក់ញាត់នៅទូតជប៉ុនបានយើងត្រូវធ្វើអីខ្លះយើងមិនត្រូវដាក់ប្រមូលហត្ថលេខាយើងមិនត្រូវធ្វើអីគេខ្លះការជួបជុំគ្នាយើងត្រូវរៀបចំផែនការធ្វើអីគេខ្លះហើយនៅក្នុងកន្លែងហ្នឹងណាខ្ញុំជម្រាបថាអ្នកណាគេជាអ្នកជួយឧបត្ថម្ភមកក្នុងសកម្មភាពផ្សេងៗទាំងអស់ហ្នឹងមិនមែនជីឡានទៅគេមិនចាស់សាំងណាជីឡានព្រីណាណាពីខេត្តមួយទៅខេត្តមួយពីខេត្តមួយទៅក្រុងថេបមកឡានលុតទូគេយកប្រហែលណាបងប្អូនជនជាតិអញ្ចឹងនៅក្នុងកន្លែងហ្នឹងគេសុទ្ធតែចំណាយថវិកាចំណាយនេះហើយសួរថាអ្នកដែលគាត់ដែលជួយឧបត្ថម្ភមកនេះសួរថាគាត់មានមុខមានមាត់អត់គាត់នេះអត់បានន័យថាគ្រាន់តែគាត់ដឹងថាពលករនៅក្នុងប្រទេសថៃគាត់នឹងរៀបចំធ្វើការងារអញ្ចឹងមានសប្បុរសជនដែលនាំមុខសប្បុរសជនដែលគាត់ជួយនឹងណាមានបងស្រីលីលីដែលគាត់តែងតែជួយសម្បីក្នុងការជួបជុំគ្នាមុនពេលក្នុងផងប្រជុំមុនពេលយើងទៅយកញ៉ាត់ទៅដាក់អីយើងប្រមូលអីហ្នឹងគឺមានបងលីលីណាដែលគាត់ជួយជួយមកមានបងលីលីមានបងសុភាពណាបងលីលីបងសុភាពនៅសហរដ្ឋអាមេរិកហ្នឹងណានៅក្នុងការទៅដាក់ទូតដាក់នៅទូតជប៉ុនហ្នឹងមានបងលីលីមានបងសុភាពមានបងសូហ្វីហើយនិងបងធីតាគេគាត់ជួយអានេះហើយបើសិនជាអ្នកដតីថាគេទីនឹងជាកិញ្ចអ្នកនោះជាកិញ្ចសម្ងាត់អ្នកនេះជាកិញ្ចសម្ងាត់អីអានេះខ្ញុំអត់ដឹងទេប៉ុន្តែគាត់ថាបើយើងមើលទៅតាមរូបភាពទាំងអស់ហ្នឹងតើអ្នកណាគេទៅយកគេឈ្មោះទៅចោលចឹងហើយអ្នកណាគេជាអ្នកជួយព្រោះអ្នកនៅក្នុងប្រទេសថៃសុទ្ធតែអ្នកក្រហើយសួរថាគ្នាធ្វើការបានហ្នឹងហើយប្រហែលណាហើយដល់ចឹងពេលដែលពួកគាត់ជួយឧបត្ថម្ភមកណាណាក្នុងការជីកឡានកដោយក្នុងការដូចបាត់បាយទឹកកដោយអីកដោយអានឹងគឺអ្វីដែលគាត់មានសទ្ធាដែលគាត់ជួយមិនមែនថាថាវិការនោះវាច្រើនលើលោកពេកទេប៉ុន្តែគាត់ថាអាចដោះស្រាយទៅលើបញ្ហានឹងយើងអាចទៅរកអ្វីដែលយើងទៅដាក់នៅទូជប៉ុននឹងបាន